អ្នកទាំងគ្នាគួរតែឈប់ប្រហើនទៅ COVID-19 ពិតជាសាហាវ។ទាំងអស់គ្នាឃើញគន្លែងមង្គលការដែលធ្លាប់តែជាគន្លែងលឺសំលេងស ਾਇ កាកាយនិងតទាបភាពដល់ស្រស់ស្អាតទាំងមនុស្សទាំងការរៀបចំតុបតែងអាគារពីមុននោះកំពុងតែក្លាយទៅជាគន្លែងរៀបចំក្រណៈអ្នកជំងឺ។ដូច្នេះគួរតែឈប់ប្រហើនទៅពីព្រោះមេរោគ COVID-19 ពិតជាសាហាវណាស់។ យើងទាំងអស់គ្នាយល់យ៉ាងណានោះពេលដែលអាគានៅកប៉ែកដែលពីមុនគេជួបជុំគ្នានៅតែពេលពិធីការដែលជាពិធីមានតែសេចក្តីរីរាយនិងពោពេញទៅដោយស្នាមញញឹមនិងភាពរីរាយហើយនឹងពិធីតាំងពីព័រជាតិនិងអន្តរជាតិផ្សេងៗត្រូវបានគេប្រែក្លាយទៅជាកន្លែងបំពេរទៅដោយក្រែសម្រាប់អ្នកជំន្ងឹបែបនោះទីនោះពីមុនគេរៀបតុកកៅអីតុបតែងអាគាបំពេរផ្កា ហើយអ្នកដែលចូលរួមពិធីគឺប្រឡងប្រណាំងគ្នាបញ្ចេញនៅភាពស្រស់ស្អាតការប្រកួតប្រជែង mold សម្លៀកបំពាក់មកជួបជុំគ្នាសិផ័កសបៃរីករាយបំផត់ប៉ុន្តែនៅពេលនេះវាលែងជាកន្លែងដែលគេរៀបចំកន្លែងមង្គលការដោយពីមុនធ្លាប់ឲ្យគឺគេរៀបចំក្រេបេតសម្រាប់ត្រៀមទទួលអ្នកជំងឺ covid 19ដែលនៅទីនោះគឺអាចនឹងចូលសំឡេងឡានពេទ្យសំឡេងអូសំឡេងខាសដូ តកមុខសោកសៅតែប៉ុណ្ណោះទីនោះត្រូវបានអាញាធរប្រក ્લા ាយទៅជាមន្ទីរពេទ្យមួយដែលមានក្រែស្របប្រមាណជាជាង5000ក្រែសម្រាប់អ្នកជំងឺដែលកើតដោយកូវីដ -19 លើដំបូងនៅពេលដែលចំនួនឆ្លងមេរោគនៅកម្ពុជាគឺឈានដល់កម្រិតឆ្លងជាសហគមន៍ដោះសហាវដែលកាលពីប្រមាណថ្ងៃមុននេះវាបានលូតឡើងទៅដល់ជាង500ករណីហើយជាចំនួនឆ្លងដោះសហបុផត បឋមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីទីនោះត្រូវបានរៀបចំត្រៀមទុកជាមុនសម្រាប់ដាក់អ្នកជំងឺកូវីដ -19 ដែលឆ្លងនៅក្នុងគម្រិតស្រាលខណៈដែលមន្ទីពេទ្យដែលបានរៀបចំពីមុននោះកំពុងតែប្រជុំមុខនិងភាពជាជឿជនទៅដោយអ្នកជំងឺឃើញសភាពបែបនេះតើយើងទាំងអស់គ្នាមានអារម្មណ៍បែបណាតើយើងទាំងអស់គ្នា គួរបន្តសកម្មភាពនឹងទង្វើបងកកានិភ័យដល់គ្រួសារសហគមន៍និងប្រទេសជាតិយើងដល់នាទីនេះតើយើងគួរបន្តសកម្មភាពស្បាយរីនៅក្រផ្ទះដើម្បីអបអរបុណ្យចូលឆ្នាំថ្មីទីនេះមកទល់ពេលនេះអាញាធរគំពុងតែសស្រាក់សស្រាំណាស់ដើម្បីទប់ស្កាត់នៃការរញ៉េរញ៉ៃក្នុងចំណុនេះ ហើយជាការបើកការធ្វើនឹងការអនុវត្តវាមិនបានល្អឥតខ្ចោះ100%នោះទេវានៅមានចន្លោះប្រហោងដូចនេះយើងទាំងគ្នាដែលជាប្រជាពលរដ្ឋបើចង់ការពារមីរោគនិងបដិសិទ្ធិនឹងការឆ្លងពលគឺបដិសិទ្ធិព្រឹត្តិការណ៍ឆ្លងសហគមន៍20កុម្ភៈគួរតែនាំគ្នាប៉ះនឹងបាត់អាចចន្លោះប្រហោងនេះអាចជិត100%ទៅយើងទាំងគ្នាមិនគួរឃើញប្រហោងហើយនាំគ្នាទៅហែកឲ្យប្រហោងបន្ថែមទៀតនោះទេ យើងទាំងអស់គ្នាគួរតែចូលរួមអនុវត្តវិធានបង្ការក្នុងការការពារដោយយកចិត្តទុកដាក់បើមិនដូច្នោះទេគ្មានណានាគ្រោះថ្នាក់ក្រៅពីខ្លួនយើងគ្រួសារយើងសហគមន៍យើងនិងប្រទេសជាតិយើងសមអនុវត្តវិធាន3កុំ3ការពារនិងចូលរួមគ្រប់ការជួនដំណឹងរបស់អាញាធិរក្រសួងសុខាភិបាលនិងជាពិសេសគឺរាជរដ្ឋាភិបាលខ្ញុំបាទឆាក់ឡើង RBA ខ្មែរសំលេងនៃ Secret